ថ្ងៃនេះគ្រាន់តែមកដល់ផ្ទះភ្លាមបងប្អូនគឺនៅមិនស្ងៀមទេគឺខ្ញុំបានទៅរកត្រីបងប្អូនរកត្រីគឺនៅចិត្តចិត្តផ្ទះខ្ញុំគឺមានថ្លុកជាច្រើនដែរដែលវារីងទៅវានៅសល់ទឹកថ្លុកឲ្យត្រីវាមួលបងប្អូនហើយត្រីនៅតំបន់នេះគឺសម្បូរគួរសមបងប្អូនដោយសារតែយើងការពារអ្នកឆក់មិនមានអ្នកឆក់មិនមានអីចឹងទៅគឺត្រីវានៅសល់ច្រើននេះគឺជាថ្លុកដែលវារីងទឹកបងប្អូនអញ្ចឹងទៅត្រីវាមួលគឺខ្ញុំធ្វើដាក់ចាប់ផ្ដើមស្ទាបបងប្អូនស្ទាបបានត្រីដែងមួយធំណាដែងមួយប្រហែលជា2ខាម3ខាមដែរបងប្អូនធំហើយត្រីនៅក្នុងនឹងច្រើនបងប្អូនគឺខ្ញុំធ្វើការស្ទាបពីរនាក់ឪពុកខ្ញុំដែរស្ទាបចាប់អត់ចង់បានបងប្អូនដោយសារត្រីច្រើនពេកហើយវាចេញពីសំណាញ់ខ្លះអីខ្លះអញ្ចឹងទៅយើងចាប់វាអត់បានហើយសល់ទៀតក៏យើងទុកហូបថ្ងៃក្រោយជាដែរនេះពេលដែលយើងចាប់បានគឺបានត្រីច្រើនមែនតើបងប្អូនមួយផ្លែតគឺបានត្រីចូល1គីឡូជាងបងប្អូនសិតតែមេក្រាញ់ហើយនឹងដែងទុកមានធំធំតែចាប់មិនបានបងប្អូន។